លោកហ៊ុនម៉ាណែតបានបបួលជន់ក្បត់ជាតិ៣ជំនន់សំរៀងស៊ីភ្នួរដាក់ជីវិតនយោបាយក្រោយពីតន្ត្រតរូបនេះគឺព្យាយាមចោលប្រកាន់ម្ដងហើយម្ដងទៀតរឿងផ្សេងៗចំពោះលោកហ៊ុនម៉ាណែតតាមរយៈបណ្ដាញសង្គម Facebook លោកហ៊ុនម៉ាណែតបានលើកឡើងថាអស់ពីប្រដិទ្ធរឿងមួយចុះដល់រឿងមួយទៀតមិនចេះចប់សួរថាចេះហត់ឬអត់លោកសំរៀងស៊ីអ្នកនយោបាយចាស់បូសាអើយលោកលើកមុនសំរៀងស៊ីវិប្រហារឿងសញ្ញាបត្រ ពីសាលាបណ្ឌិតយុធាសហរដ្ឋអាមេរិក Wespoint ដល់ពេលនេះលោកបបួរភ្នួរដាក់ជីវិតនយោបាយគាត់បែរជាមិនហ៊ានអត់ក្បាលមកតទល់ទេព្រោះដឹងថាគាត់នឹងចាញ់ជីវទុទៅមនុស្សខូចហ៊ានត្រឹមតែលួចវាយប្រហាពីក្រោយខ្នងទេដល់គេបបួរប្រគួតគ្នាតូនមុខមិនដែលហ៊ានទេលោកបានបន្តថាក្រោយពីបិទមាត់មិនហ៊ានភ្នួរមួយរយៈករណីរឿងសញ្ញាបត្រកម្រិត2នេះស្រាប់តែកាលពីថ្ងៃ15វិច្ឆិកាចេញមកប៉ពុតរឿងទៀត មកចោតថាកាលពីឆ្នាំ2016លោកបានបន្លំយកលុយ5រៀលដុល្លារអាមេរិកចូលទៅប្រទេសបារាំងដើម្បីទិញទឹកជិតជនជាតិខ្មែរដែលរស់នៅប្រទេសបារាំងនៅទ្វីបអឺរ៉ុបឲ្យចោចចូលគណៈបកប្រជាជនកម្ពុជាតែនគរបាលបារាំងបានចាប់ហើយស្កាត់ຕົកលុយនោះដល់សប្តាហ៍ថ្ងៃពីព្រឹកវាជាការប៉ុនប៉ងខុសច្បាប់ចង់នាំលុយដូរសន្ធិសន្ធិពនេះចូលមកស្រុកគេដោយលួចលាក់ក្នុងវលីការទូត លោកហ៊ុនម៉ាណែតបានសួរជាថ្មីថាអ្នកនយោបាយចាស់វាសាដែលលោបតែប្រហាគេពីក្រៅខ្នងហ៊ានភ្នត់ទេលើកនេះភ្នត់ដាក់ជីវិតនយោបាយដអដែលបើរឿងនេះជារឿងប៉ិតលោកនឹងដកខ្លួនពីឆាកនយោបាយមួយជីវិតប៉ុន្តែបើរឿងនេះមិនមែនជាការប៉ិតលោកសំរងស៊ីត្រូវធ្វើត្រូវឈប់ធ្វើសកម្មភាពនយោបាយមួយជីវិតដែរតើហ៊ានទេលោកអ្នកនយោបាយចាស់វាសាដែលវាយដែលហ៊ានវាយក្មេងតែពីក្រៅខ្នង លោកបណ្ឌិតបានបញ្ជាក់ថាសំរងស៊ីបានចំណាយពេលរាប់ទូសវ័តដើម្បីព្យាយាមបំផ្លែងជីវិតនយោបាយរបស់សម្ដេចឯកឧត្តមតែបានត្រឹមបរាជ័យឥឡូវដៃជើងរបស់ខ្លួនក៏ព្យាយាមអត់ឈប់ឈររិះរោបគ្រប់មតិយោបាយដើម្បីសម្លាប់ជីវិតនយោបាយរបស់លោកបណ្ឌិតដែរ